với cái này dừng mò riêngประโยคខ្លះៗពាក់ព័ន្ធនឹងការអប់រំនៃជីវិតប្រចាំថ្ងៃការប្រើប្រាស់ជីវិតទី1គឺกินข้าวให้แซ่บกินข้าวให้แซ่บពិសាបាយឲ្យឆ្ងាញ់ឬក៏ពិសាបាយឲ្យឆ្អែតទី2ดูแลตนเองให้ดีดูแลตนเองให้ดีមើលថែខ្លួនឯងឲ្យល្អទី3มีความสุขกับการใช้ชีวิตมีความสุขกับการใช้ชีវិតមានសេចក្តីសុខជាមួយនឹងការប្រើប្រាស់ជីវិតឬក៏យើងអាចប្រែអត្ថន័យកាត់តែម្ដងគឺប្រើជីវិតឲ្យមានន័យទី4อย่าไปรอความหักจากคนอื่นอย่าไปรอความหักจากคนอื่นកុំរំពឹងក្តីស្រឡាញ់ពីអ្នកដទៃច្រើនពេកហ្នឹងអរគុណច្រើន